Toyota Yaris 2023 បង្ហាញ ខ្លួន នៅ ប្រទេស ថៃ តម្លៃ ខ្ទង់ 15,000 ដុល្លារ ក្រុមហ៊ុនជប៉ុន ជាពិសេស រថយន្តនេះស័ក្តិសមបំផុតសម្រាប់អ្នកដែលប្រើប្រាស់នៅក្នុងក្រុងយ៉ារីក៏អាចប្រើប្រាស់បានមុខងារ3ម៉ូដផងដែរដូចជាអេកូម៉ូដណូម៉លម៉ូដនិងប្រភេទស្ពតម៉ូដដែលអាចប្រើប្រាស់ទៅតាមមុខងារនិងជួយសន្សំសំចៃសាំងបានផងដែរដែលវាដំណើរការដោយប្រអប់លេខអូតូ ការបរិយាកាសកាន់តែតិចថែមទៀតសម្រាប់រូបរាងផ្នែកខាងក្រៅវិញរថយន្តនេះត្រូវបានគេឌីហ្សាញមកវែងជាម្តាយចាស់បន្តិចដោយមានប្រវែង៩៤៦មីលីម៉ែត្រទទឹង១៦៣មីលីម៉ែត្រនិងកម្ពស់១៤៨មីលីម៉ែត្រប្រទែងម្តាយនេះផ្ទាល់វាត្រូវបានគេច្បាស់ចូលគ្នារវាងកាមេរ៉ានិងកូរ៉ូឡាដែលប៉ាណាផ្នែកខាងមុខមានរាងឆ្នូតស្ដើងបំពាក់ដោយអំពូល LED ជាមួយនឹង Fogland Home ជាងមុនមើលទៅកាន់តែតាក់ភ្នែកជាមួយនឹងយ៉ាន់ស្ពតទំហំ16អ៊ីនថែមទៀតដែរសម្រាប់ផ្នែកខាងក្នុងវិញវាក៏ត្រូវបានគេនិយាយថាយ៉ារីសគឺឆ្នៃកម្រិតឌីហ្សាញចេញពីម៉ាស្ដាជាមួយអេក្រង់កំសាន្ត9អ៊ីនដែលប្រើប្រាស់ជាមួយមុខងារដូចជា Android Auto, Apple CarPlay និងTiConnect Telematics ដែលធ្វើការបញ្ជាទៅលើម៉ាស៊ីនត្រជាក់បានថែមទៀតដែរមិនត្រឹមតែប៉ុណ្ណោះវាក៏មានមុខងារផ្នែកសុវត្ថិភាពដែលបំពាក់ពងសុវត្ថិភាពរហូតដល់6ជុំវិញជាមួយប្រព័ន្ធហ្វ្រាំង ព្រឹត្តិការណ៍តាំងបង្ហាញមុខរបរថ្មីថ្មីធំជាងគេនៅកម្ពុជាជួបជាមួយសហគ្រិនឆ្នើមមកពី23ខេត្តក្រុងទស្សនាពីគំនិតអាជីវកម្មនិងគំនិតឆ្នៃប្រឌិតថ្មីនៅក្នុងការបង្កើតផលិតផលនិងសេវាកម្មជួបជាមួយសហគ្រិនថ្មីថ្មីរៀនសូត្រពីគំរូអាជីវកម្មដ៏ទាក់ទាញបំផុតប្រចាំឆ្នាំ2023នៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះក៏មានបញ្ចូលនូវសិក្ខាសាលា ស្ដីអំពីយុទ្ធសាស្ត្រនៃការគៀងគរទុនដើម្បីពង្រីកអាជីវកម្មដែលបង្រៀនដោយអ្នកជំនាញល្បីៗដែលមានបទពិសោធន៍ច្រើនឆ្នាំនៅក្នុងវិស័យធុរកិច្ចជួបគ្នាពីថ្ងៃពេញចាប់ពីម៉ោង8ព្រឹកដល់ម៉ោង6យប់ថ្ងៃទី28/9ថ្ងៃទី30ខែតុលាឆ្នាំ2023នៅ Factory ភ្នំពេញ